ត់មានទិញស្អីទៅរៀននំប៉័ងអីមកសោះមើលញើភក់មកកឡហើយទៅវិញយកថាសាច់គោឡើងចឹងមើលបែបនេះមើលអត់មានជូនលុយញោមថ្លៃដង10000អីសោះញោមប្រគេនឡើង20000មកអង្គបានកណាតដឹងនេះចាក់អង្គះហើយយើងបានលុយចាក់អង្គះហើយខ្ញុំចេញទៅរៀនមកហេទៅរៀនបានម្នោះឡើងពេញកង់បែនៅរកទៅរៀនទៀតអឺដល់តាតើជាអភ្នំនេះភ្នំនៅហើយពី1គីឡូដីទៀតដល់ភ្នំភ្នំតែខ្លាចអត់ជឿនេះភ្នំភ្នំភ្នំគេកាន់តាមផ្លូវกันដាច់ដាច់ធ្លាក់បាល់ហើយដឹងដាច់ធ្លាក់នេះសភៅ4ក្បាលទៅអូតាចាក់ថ្នាំទៅចាក់ថ្នាំដាក់ក្នុងធុងដល់ទៅនេះមានអីទៀតដាក់ក្នុងធុងមកអរេដាក់មកនេះស្អុយទៅដឹងហើយស៊ីស៊ីទៅហើយទៅហើយបែកគេបែកគេបែកគេចាំដល់មកចូលចូលតាអូទៅណោរួចដែរមកបើវងអូហ៊ានជាហ៊ានជាភ្នំនេះភ្នំនេះទេសភាពពិតពិតណាអត់មានខ្លែងខ្លាយ AI ទេតំបន់នេះគេហៅថាជួរភ្នំគិរីរម្យជាប់ទៅជួរភ្នំអរ៉ាល់ចំការម៉ៃសាក់រាប់ម៉ឺនហាត់តន់បានឲ្យផលទេដាំឡើង10 10ឆ្នាំហើយដាំពី2015មកឥឡូវ15 16 10ឆ្នាំជាងទិដ្ឋភាពពិតពិតសូមស្លេះតែប៉ុណ្្នឹងសិនច្រើននាទីចម្រើនពរថ្ងៃនេះថ្ងៃទី18ខែមិថុនាឆ្នាំ2026មុនមកធ្វើសុខទុក្ខញោមហើយនឹងមើលចំការលពៅលពៅកំពុងបងតងហើយចំការនេះផងដែរគឺទំហំជាង3ហិកតាគឺធំអញ្ចឹងគឺមក3អង្គសាមណេរតែអត់តាន់មានលពៅស្លទេចាំមើល2ខែទៀតចាំមកម្ដងទៀត